បាទស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់វគ្គបណ្ដុះបណ្ដាលស្ដីពីការប្រើប្រាស់ប្រព័ន្ធព័ត៌មានភូមិសាស្ត្រ QGIS បាទនៅក្នុងវគ្គនេះយើងនឹងរៀនអំពីការរចនាទិន្នន័យការធ្វើឲ្យទិន្នន័យមានរូបភាពសិទ្ធិភាពសមរម្យស្អាតសមរម្យសម្រាប់ប្រើប្រាស់ក្នុងផែនទីឬក៏ប្រើប្រាស់ជាផែនទីសម្រាប់ដាក់បង្ហាញលើ website អញ្ចឹងដើម្បីឲ្យទិន្នន័យរបស់យើងមានភាពសមស្របសម្រាប់ការបោះពុម្ពផ្សាយយើងត្រូវធ្វើការកែលម្អទិន្នន័យរបស់យើងដោយប្រើប្រាស់វិធីកែប្រែពណ៌កែប្រែកម្រាស់បន្ទាត់ហើយនឹងការដាក់ពណ៌ទៅក្នុងពហុកោណបាទពណ៌បំពេញបាទអញ្ចឹងយើងត្រូវជាដំបូងឡើយយើងបើកកម្មវិធី QGIS របស់យើងមកបាទនៅពេលដែល QGIS បើករួចហើយយើងបញ្ចូលទិន្នន័យមួយចំនួនចូលទៅក្នុងMap របស់យើងហើយយើងនឹងធ្វើការកែលម្អពណ៌របស់វាបាទខ្ញុំដាក់បញ្ចូលទិន្នន័យមួយនេះបាទ layer មួយនេះមានឈ្មោះថា basic information of schools បាទនៅពេលដែលយើងបើកបញ្ចូលទិន្នន័យទៅក្នុង map area នេះ QGIS នឹងវាជ្រើសរើសយកពណ៌បាទណាមួយបាទមកដាក់ឲ្យចំណុចរបស់យើងដោយមិនមានក្បួនច្បាប់អីទេគឺរើសមកតាមសេរីអញ្ចឹងពេលខ្លះក៏ចេញពណ៌នឹងទៅហើយពេលខ្លះទៀតក៏ចេញពណ៌ផ្សេងទៅបាទឥឡូវនេះយើងឃើញថា QGIS បានរើសជ្រើសរើសយកពណ៌យើងប្រភេទដាក់ឲ្យយើងបើមិនមកខ្ញុំលុបវាចេញរួចហើយខ្ញុំបញ្ចូលវាម្ដងទៀតលោកលោកស្រីនឹងឃើញថាវានឹងមានពណ៌ផ្សេងពីពណ៌អំបញ្ញវិញបាទសាកបងមើលបាទឥឡូវនេះយើងឃើញថាចំណុចបានប្រែក្លាយទៅជាពណ៌បៃតងបាទខុសពីលើមុនប្រសិនបើយើងយល់ឃើញថាចំណុចទាំងអស់នេះមិនស័ក្តិសមសម្រាប់ការងាររបស់យើងឬក៏យើងចង់កែប្រែវាដើម្បីឲ្យវាមានភាពតាក់ទាញឬក៏ដើម្បីឲ្យវាមានភាពលេចធ្លោយើងធ្វើការកែសម្រួលចំណុចទាំងនេះដោយការកែប្រែ symbology របស់ layer នេះអញ្ចឹងដើម្បីកែប្រែ symbology យើងមានជម្រើសច្រើនទី1គឺយើង right click បាទយើងចុចមកស្ដាំនៅលើឈ្មោះរបស់ layer រួចហើយចុចលើពាក្យ properties បាទនៅលើពាក្យ prop នៅលើ prop នៅលើផ្ទាំង layer properties នេះយើងចុចលើ symbology បាទនៅលើផ្ទាំងនេះយើងឃើញថាយើងឃើញមានរូបគំរូចំណុចរបស់យើងរូបគំរូរបស់ចំណុចដែលបង្ហាញអំពីស្ថានភាពចំណុចជាក់ស្ដែងនៅពេលបច្ចុប្បន្ន
ចឹងប្រសិនបើយើងចង់បដូរឧទាហរណ៍យើងចង់បដូរពណ៌យើងអាចចុចលើនេះហើយជ្រើសរើសពណ៌បាទយើងចុចលើនេះមកយើងអាចបដូរពណ៌ដាក់ទៅពណ៌ផ្សេងឧទាហរណ៍ដាក់ពណ៌ក្រហមឬក៏ដាក់ពណ៌អីតាមការចង់បានហើយប្រសិនបើពណ៌ទាំងអស់ហ្នឹងមិនពេញចិត្តអស់លោកលោកស្រីទេអស់លោកលោកស្រីអាចបដូរពណ៌បាទតាមរយៈការកែប្រែតម្លៃខាងក្រោមនេះឧទាហរណ៍តម្លៃបែបនេះបាទយើងនឹងឃើញ preview របស់ពណ៌របស់យើងមួយនៅខាងលើមួយនៅខាងក្រោមដែលខាងក្រោមនេះគឺជាពណ៌ចាស់ចំណែកខាងលើនេះគឺជាពណ៌ថ្មីហើយយើងត្រូវតែកែប្រែអមាញ់មិញបាទហើយលោកអ្នកអាចកែប្រែបាទទាញបន្ថែមបន្ថយអីតាមចំណងចំណូលចិត្តហើយប្រសិនបើអស់លោកអ្នកដឹងលេខកូដពណ៌បាទលេខកូដពណ៌ដែលគេហៅថា hex code នោះលោកអ្នកអាចវាយបញ្ចូលវាមកក្នុងនេះបាទវាយបញ្ចូលវាមកក្នុងនេះអានឹងនឹងបានពណ៌ដែលលោកអ្នកចង់បានបាទប្រសិនយើងដឹងលេខកូដហ្នឹងបាទអញ្ចឹងចំពោះអ្នកដែលធ្លាប់ប្រើ HTML ប្រហែលជាដឹងហើយឥឡូវឧទាហរណ៍ដល់ពួកខ្ញុំកែលេខនេះទៅជាលេខ9បាទយើងឃើញថាពណ៌ប្រែប្រួលមកយ៉ាងនេះហើយបើសិនជាខ្ញុំកែអានេះទៅជាលេខ6បាទយើងឃើញការប្រែប្រួលគាត់ថាពេលនេះឃើញតិចបាទហើយបើសិនជាខ្ញុំកែអានេះដាក់5បាទអញ្ចឹងលេខអស់នេះយើងអាចប្រើបានប្រសិនបើយើងដឹងយើងវាយបញ្ចូលក្នុងនេះទៅពណ៌ជាក់ស្ដែងមួយនឹងបង្ហាញចេញបាទឥឡូវខ្ញុំសាកបងប៉ុណ្ណឹងហើយយើងជឿយកពណ៌របៀបនេះទៅចំពោះទំហំចំណុចយើងអាចបំឡើងវាបាទនៅលើនេះបាទ rotation នេះបញ្ជាក់ពីការកែប្រែមុំរបស់ចំណុចដែលហៅថាចំណុចយើងពេលនេះមូលអញ្ចឹងយើងបង្កើន rotation នេះអស់លោកលោកស្រីមើលមិនឃើញពីការប្រែប្រួលទេប៉ុន្តែប្រសិនបើខ្ញុំដូរដាក់មក arrow នេះបាទ arrow នេះពួកហៅខ្ញុំកែប្រែ rotation បាទឧទាហរណ៍ដាក់30 degree អស់លោកលោកស្រីសង្កេតឃើញមានការប្រែប្រួលទិសដៅនេះបាទអញ្ចឹងផ្ទាំងនេះផ្ដល់ជម្រើសឲ្យយើងច្រើនក្នុងការកែសម្រួលចំណុចដែលយកមកតំណាងបាទរូបភាពដែលយើងមកតំណាងចំណុចរបស់យើងបាទមានការកែប្រែច្រើនជាងនេះប្រសិនបើលោកលោកស្រីចុចលើ simple marker ខាងក្រោមនេះបាទ simple marker ខាងក្រោមនេះលោកលោកស្រីអាចបដូរបាទទំហំកម្រាស់បន្ទាត់បាទឧទាហរណ៍ខ្ញុំបដូរកម្រាស់នេះដាក់បាទអស់លោកលោកស្រីសង្កេតឃើញហើយមានការប្រែប្រួលនៅទីនេះថាកម្រាស់បន្ទាត់បានកើនឡើងបាទបើខ្ញុំបន្ថយមកវិញក៏យើងឃើញប្រែប្រួលដែរហើយខ្ញុំអាចបដូរពណ៌វាដូចគ្នាឧទាហរណ៍ដាក់ពណ៌ក្រហមអញ្ចឹងទៅបាទអស់លោកលោកស្រីឃើញការប្រែប្រួលហើយបាទហើយចំណែក offset នេះគឺបញ្ជាក់ពីការបំលែងការរំកិលចំណុចចេញពីទីតាំងដើមរបស់វាចឹងបងប្អូនថាចំណុចរបស់យើងវាជន់គ្នាទៅលើវាជន់គ្នាពីលើចំណុចអីឬក៏ពីលើវត្ថុអីផ្សេងទៀតយើងអាចរំកិលវាបាទឥឡូវខ្ញុំសាកល្បងរំកិលឲ្យមើលឧទាហរណ៍ខ្ញុំ
កាយប្រែនេះអស់លោកលោកស្រីឃើញចំណុចនេះលែងនិមិត្តសញ្ញានេះលែងនៅចំចំណុចកណ្ដាលនេះហើយបាទចូលខ្ញុំដាក់ត្រឡប់មកវិញអឺសំទុះផ្នែក0មកត្រឡប់មកវិញបាទហើយយើងអាចបដូរអឺនិមិត្តសញ្ញាបានច្រើនទៀតប្រសិនបើយើងចុចលើអា simple marker នេះហើយយើងអាចបដូរបាទបដូរចេញទៅជាអឺប្រតិបត្តិភាពច្រើនទៀតក្នុងពេលនេះខ្ញុំបង្ហាញតែប៉ុណ្ណឹងទេប៉ុន្តែអស់លោកលោកស្រីអាចពិសោធន៍ដោយខ្លួនឯងហើយធ្វើការផ្លាស់ប្ដូរចំណុចបាទតាមវិធីផ្សេងៗទៀតដែលមាននៅក្នុងនេះបាទចំពោះប្រភេទបន្ទាត់លោកលោកស្រីមានជម្រើសច្រើនអាចបើសិនមកយើងអត់ចង់បានបន្ទាត់នៅអមសងខាងបាទនៅព័ទ្ធជុំវិញរូបយើងទេយើងជ្រើសរើសយក no pen នៅពេលដែល no pen អស់លោកលោកស្រីឃើញហើយបន្ទាត់ដែលគូសជុំវិញនេះបានបាត់ឬមួយក៏យើងជ្រើសរើសយកបន្ទាត់បាទជីកអុចអុចចេះឬក៏បន្ទាត់ដាច់បាទអញ្ចឹងខ្ញុំទុកឱកាសឲ្យអស់លោកលោកស្រីពិសោធន៍មើលដល់ពិសោធន៍មើលថាតើការកែប្រែ symbology សម្រាប់ចំណុចហ្នឹងអស់លោកលោកស្រីអាចធ្វើបានអ្វីខ្លះបាទมันមានអ្វីស្មុគស្មាញទេយើងកែប្រែអ្វីមួយយើងសង្កេតមើលការប្រែប្រួលនៅទីនេះបាទជាគំរូឧទាហរណ៍បាទប្រសិនបើអស់លោកលោកស្រីចង់កែប្រែរូបតំណាងនេះបន្ថែមទៀតលោកលោកស្រីអាចបន្ថែមមួយស្រទាប់ទៀតដោយចុចលើសញ្ញាលេខបូកនេះឧទាហរណ៍ខ្ញុំបន្ថែមមួយស្រទាប់ទៀតអឺខ្ញុំកែប្រែរូបនេះបន្តិចបាទខ្ញុំកែប្រែវាខ្ញុំប្រើឥឡូវដោយសារនេះគឺជារូបទិន្នន័យនេះគឺជាទិន្នន័យបញ្ជាក់អំពីសាលារៀនបាទអញ្ចឹងខ្ញុំរករូបភាពមួយដែលបាទប្រហាក់ប្រហែលនឹងសាលារៀនបាទក្នុងនេះប្រហែលជាមិនមានរូបភាពស្រាប់ប្រហាក់ប្រហែលនឹងសាលារៀនទេអញ្ចឹងខ្ញុំជ្រើសរើសយកជាឧទាហរណ៍ជូនលោកស្រីខ្ញុំជ្រើសរើសយករូបមួយនេះចុះរួចហើយខ្ញុំថែមមួយ layer ទៀតអញ្ចឹងខ្ញុំបានទិដ្ឋភាពបែបនេះបាទហើយបើសិនបើលោកលោកស្រីចង់បង្កើនទំហំយើងបង្កើនវាឧទាហរណ៍ដល់ទៅ6មីលីម៉ែត្រទៅដើម្បីឲ្យវាធំរួចហើយបដូរអា layer ខាងលើនេះដោយដាក់វាជារូបភាពអីផ្សេងផ្សេងបាទជារូបភាពអីផ្សេងផ្សេងទៅអាហ្នឹងអលោកលោកស្រីអាចឃើញការប្រែប្រួលរបស់ខ្ញុំជិះលើសញ្ញាបូកនេះយើងឃើញថារូបកណ្ដាលនេះបាទប្រែប្រួលទៅជាបូកខ្ញុំអាចបង្កើនទំហំវាឧទាហរណ៍ដាក់ទៅ4បាទហើយបដូរពណ៌បាទបដូរកម្រាស់បន្ទាត់អមសងខាងរូបបាទអលោកលោកស្រីឃើញការប្រែប្រួលហើយឬក៏បដូរពណ៌ខាងក្នុងនេះទៀតបាទឧទាហរណ៍ដាក់បៃតងចាស់បន្តិចទៅពណ៌បន្ទាត់នេះដាក់ពណ៌លឿងឧទាហរណ៍អញ្ចឹងបាទអស់លោកលោកស្រីនឹងឃើញចេញបែបនេះបាទយើងមានយើងអាចបន្ថែមស្រទាប់នេះច្រើនដើម្បីធ្វើការកែសម្រួលរូបភាពដែលយើងចង់យកមកតំណាងឲ្យចំណុចរបស់យើងបាទអញ្ចឹងអស់លោកលោកស្រីមានជម្រើសច្រើនណាស់ក្នុងការកែប្រែបាទរូបតំណាងនេះខ្ញុំទុកឱកាសជូន
អស់លោកឫស្សីក្នុងការពិសោធន៍មើលថាតើកែប្រែយ៉ាងម៉េចអីខ្លះបាទប្រសិនបើកែសម្រួលបានសមរម្យល្មមអាចប្រើប្រាស់បានសូមចុច apply លោកឫស្សីនឹងឃើញថាចំណុចរបស់យើងបានផ្លាស់ប្ដូរបាទចេញទិដ្ឋភាពបែបនេះចំពោះ layer ដែលជាបន្ទាត់ឬក៏ជាពហុកោណការកែប្រែរូបតំណាងនៅលើនេះគឺមានជំហានដូចគ្នាជាមួយនឹងចំណុចដែរបាទអរលោកលោកស្រីធ្វើតាមជំហាននីមួយៗដូចគ្នានឹងអ្វីដែលខ្ញុំបានបង្ហាញនេះអរលោកលោកស្រីនឹងអាចកែប្រែទិន្នន័យបានបាទខ្ញុំជូនជាឧទាហរណ៍យ៉ាងខ្លីមួយអំពីការកែប្រែរូបតំណាងបន្ទាត់បាទឧទាហរណ៍ខ្ញុំបើកបង្ហាញទិន្នន័យអំពីផ្លូវនៅស្រុកខ្មែរយើងបាទទីមានចូលមកយើងឃើញថានេះគឺជាផ្លូវហើយយើងឃើញថា QGIS ជ្រើសរើសពណ៌ឲ្យយើងមកដាក់ឲ្យផ្លូវរបស់យើងអត់ស្អាតទេពណ៌ស្រាលសឹងថាយើងមើលមិនឃើញប្រសិនបើយើង print វាលើផ្ទាំងក្រដាសពណ៌សបាទអញ្ចឹងយើងបដូរវាបាទនៅពេលដែលយើងបដូរវាបាទសូមបញ្ជាក់អស់លោកលោកស្រីអាច right click រួចហើយចុចលើ property ឬក៏អស់លោកលោកស្រីអាចចុច2ដងឲ្យលឿនមានន័យថា double click ក៏លោកអ្នកអាចបើកយកបើកមកកាន់ symbology នឹងបានដូចគ្នាបាទវិធីសាស្ត្រនេះมันខុសគ្នាទេมันបញ្ចេញលទ្ធផលឯខុសគ្នាទេ double click ឬក៏ right click នឹងគឺដូចគ្នាបាទឥឡូវខ្ញុំ double click ជូនបាទឥឡូវអស់លោកលោកស្រីឃើញហើយយើងទទួលបានផ្ទាំងអន្តរកមួយដែលប្រហាក់ប្រហែលគ្នាបាទទៅនឹងផ្ទាំងអន្តរកពីមុនដែលយើងធ្វើលើចំណុចឥឡូវនេះយើងអាចកែប្រែបន្ទាត់របស់យើងបាទជាដំបូងខ្ញុំបដូរពណ៌នេះស្រាលពេកពិបាកមើលជាទូទៅផ្លូវគឺយើងដាក់ពណ៌ក្រហមអញ្ចឹងខ្ញុំជ្រើសរើសក្រហមខាងលើនេះបាទរួចហើយខ្ញុំបង្កើនទំហំផ្លូវនេះបន្តិចទៅបាទដាក់វា 0.5 មកបាទ 0.5 ហើយ apply មើលដើម្បីថាតើវាប្រែប្រួលយ៉ាងម៉េចបាទពេលនេះយើងឃើញថាបន្ទាត់របស់យើងលេចធ្លោបាទរៀងដិតបន្តិចផងហើយយើងអាចបន្ថយចំនួននេះមកត្រឹម 0.4 ហើយ apply ទៅបាទយើងឃើញថាកម្រាស់នេះវាសមរម្យបន្តិចយើងអាចបដូរប្រភេទបន្ទាត់នៅលើនេះដោយជ្រើសរើសយករូបតំណាងនៅខាងក្រោមនេះបាទបាទសុំទោសអញ្ចឹងប្រសិនបើខ្ញុំចុចលើនេះរួចហើយ apply វាលោកលោកស្រីនឹងឃើញមានការប្រែប្រួលរបៀបនេះបាទបាទលោកលោកស្រីចុចលើ line នេះមួយនេះមួយលោកលោកស្រីអាចបដូរពណ៌ទៀតប្រសិនបើយើងមិនពេញចិត្តពណ៌ខាងក្នុងនេះបាទខ្ញុំបដូរវាបានដាក់ក្រហមមកវិញមកបាទរួចហើយពណ៌ខាងក្រៅនេះបាទយើងដាក់ពណ៌ឧទាហរណ៍ពណ៌បៃតងឬក៏ពណ៌ខៀវបាទឥឡូវខ្ញុំដាក់ពណ៌នេះសិនទៅបាទពេលដែលយើងចុច apply យើងឃើញថាវាប្រែប្រួលនៅនេះអស់លោកលោកស្រីអាចមើលមិនឃើញទេប៉ុន្តែបើខ្ញុំបង្កើនទំហំកម្រាស់បន្ទាត់នេះយើងនឹងមើលឃើញខ្ញុំដាក់2ឧទាហរណ៍បាទលោកលោកស្រីនឹងឃើញមានការប្រែប្រួលហើយ
ហើយចំណែកការផ្លាស់ប្ដូរដទៃទៀតគឺมันមានអ្វីខុសប្លែកគ្នាពីការប្រែពួររបស់ចំណុចដែលយើងបានធ្វើកន្លងមកទេបាទលោកលោកស្រីក៏អាចបន្ថែមស្រទាប់នៅលើនេះដើម្បីកែប្រែរូបភាពតំណាងផ្លូវរបស់យើងដែរឧបមាថាបើខ្ញុំអែតមួយស្រទាប់ទៀតខ្ញុំលើកវាទៅលើដោយចុចលើនេះបាទរួចហើយខ្ញុំដូរពណ៌វាដាក់ពណ៌សបាទឥឡូវលោកស្រីនឹងឃើញការផ្លាស់ប្ដូរនៅទីនេះបាទអញ្ចឹងយើងមានជម្រើសច្រើនណាស់ក្នុងការកែប្រែកែសម្រួលរូបភាពទិដ្ឋភាពតំណាងឲ្យបន្ទាត់ចំណុចឬក៏ពហុកោណបាទចំពោះពហុកោណអ្វីដែលលោកអ្នកធ្វើបន្ថែមទៀតគឺការបំពេញផ្ទាំងខាងក្នុងបាទខ្ញុំនឹងផ្ដល់ជាឧទាហរណ៍ជូនខ្លីមួយបាទទិន្នន័យនេះបង្ហាញជូនលោកអ្នកអំពីស្រុកបាទនៅស្រុកខ្មែរយើងទីតាំងភូមិស្រុកបាទសំទុះនេះប្រហែលជាឃុំច្រើនជាងបាទលោកលោកស្រីឃើញថានៅពេលដែលយើងបញ្ចូលទិន្នន័យមកហូកោនរបស់យើងវានៅលើគេហើយវាបាំងគេអស់ហើយអញ្ចឹងដើម្បីកុំឲ្យវាបាំងគេយើងទាញវាចុះមកក្រោមមកបាទយើងចង់កែប្រែពណ៌ហូកោនរបស់យើងយើងធ្វើដូចពិធីពីមុនដែរចុចលើនេះ right click ឬក៏ double click ហើយយើងបានចុចលើ property ទៅយើងបានផ្ទាំងនេះមកយើងអាចបដូរបើសិនជាលោកអ្នកមិនពេញចិត្តអាពណ៌ខាងក្នុងនេះគឺនៅវាចាស់ពេកដិតខ្លាំងពេកអាចបដូរវាឧទាហរណ៍ដាក់មកពណ៌ស្រាលបន្តិចបាទខ្ញុំប្រើវិធីបដូរផ្សេងមួយទៀតបាទដោយចុចលើត្រង់នេះលើពណ៌នេះលោកអ្នកឃើញវាចេញរបៀបនេះប៉ុន្តែបើសិនជាចុចលើសញ្ញាត្រីកោណខ្មៅនេះនឹងឃើញវាចេញបែបនេះវិញបាទយើងអាចបដូរពណ៌វាឧទាហរណ៍ខ្ញុំបដូរយកពណ៌យ៉ាងស្រាលបន្តិចបាទស្រាលពណ៌ខាងលឿងដាក់មកចេះមកបាទរួចហើយapply ទៅបាទលោកសិស្សឃើញការប្រែប្រួលយើងអាចបដូរពណ៌មិនទាត់បាទខ្ញុំខ្ញុំដាក់ខ្មៅពេកយើងដាក់យើងប្រផេះបន្តិចទៅបាទរួចហើយ apply មកយើងឃើញមិនទាត់ហើយយើងបដូរបាទហើយយើងអាចបដូរកម្រាស់វាបានដូចគ្នាអញ្ចឹងឧទាហរណ៍បាទឃើញថាកាត់មិនទាត់បានប្រែប្រួលអរលោកលោកស្រីអាចកែប្រែបន្ថែមទៀតបាទតាមរយៈការផ្លាស់ប្ដូរប្រភេទបន្ទាត់ប្រភេទអីឬក៏បន្ថែមស្រទាប់បន្ថែមលើនេះយើងអែតបន្ថែមអ្វីមួយដោយដែលយើងធ្វើពីមុនមកបាទឧទាហរណ៍ខ្ញុំបញ្ចូលមកនេះហើយខ្ញុំផ្លាស់ប្ដូរបាទផ្លាស់ប្ដូរប្រភេទ feel របស់វាបាទយើងប្រើឧទាហរណ៍ line pattern feel បាទហើយយើងជ្រើសរើសយក line ប្រភេទនេះបាទយើងអាច feel វាដោយប្រើ line វាមិនចេះបាទយើងឃើញការប្រែប្រួលបាទហើយបើសិនជាយើងមិនចង់បាន line feel ទេយើងចង់ដាក់វាឧទាហរណ៍តំណាងឲ្យផ្ទៃហ្នឹងបំពេញដោយចំណុចអត់អត់ចុចចុចបាទយើងអាចបាទលុបអានេះចោលទៅ line feel យើងលុបវាចោលហ
ឲ្យយើង add ម្ដងទៀតឬក៏យើងកែប្រែអាពីមុនបាទយើងលុបចោលមិញហ្នឹងយើងកុំជ្រើសរើសយក line field យើងជ្រើសរើសយក point pattern field បាទរួចហើយយើងកែសម្រួល point marker របស់យើងនេះបាទឧទាហរណ៍យើងដាក់ចំណុចកាយចេះមកបាទបាទអស់លោកលោកស្រីឃើញការប្រែប្រួលរបៀបនេះបាទហើយទំហំរបស់ចំណុចក៏អស់លោកលោកស្រីអាចកែប្រែបានដែរឧទាហរណ៍កែសម្រួលចេះមកយើងឃើញចំណុចរបស់យើងតូចតូចជាងមុនបាទទំហំរបស់វាបាទសិនខ្ញុំដាក់តែ1ទៅបានហើយកុំឲ្យធំពេកបាទយើងឃើញថាវាប្រែប្រួលវាតូចតូចជាងមុនហើយលោកលោកស្រីអាចកែប្រែបន្តទៀតកែប្រែពីគម្លាតរបស់ចំណុចមួយមួយអីបាននៅក្នុងហ្នឹងបាទមិនមានយើងមានជំរើសច្រើនណាស់ក្នុងការកែសម្រួលវាបាទអញ្ចឹងខ្ញុំបានបង្ហាញអស់លោកលោកស្រីពីការកែប្រែរចនាទិន្នន័យរបស់យើងឲ្យសមស្របសម្រាប់ការប្រើប្រាស់លើផែនទីបាទក្នុងរូបនេះវាមិនទាន់សមស្របទេគាត់ថានេះជាឧទាហរណ៍អញ្ចឹងលោកលោកស្រីអាចសាកល្បងកែប្រែដល់ខ្លួនឯងបន្តទៀតបាទធ្វើយ៉ាងណាឲ្យទិន្នន័យរបស់យើងបើបង្ហាញពីបន្ទាត់ចំណុចឬក៏បូកកោណដែលសមស្របបាទអញ្ចឹងយើងបានបញ្ចប់មេរៀនអំពីការកែលម្អទិន្នន័យនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណ